លោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទតើតើនឹងការបោះឆ្នោតនៅពេលខាងមុខនេះវិញតំណាងសហគមន៍ខ្មែរនៅអូស្ត្រាលីឲ្យដឹងការពីថ្ងៃទី12ខែមិថុនាម្សិលមិញថាស្ថានទូតជប៉ុនប្រចាំនៅទីក្រុងកងបេរ៉ានៃរដ្ឋធានីប្រទេសអូស្ត្រាលីយល់ព្រមទទួលញត្តិរបស់ពួកគេហើយមន្ត្រីជាន់ខ្ពស់កិច្ចការនយោបាយនៃស្ថានទូតជប៉ុនដែលចេញមកទទួលញត្តិបានសន្យាថានឹងបញ្ជូនញត្តិនោះជូនទៅរដ្ឋាភិបាលរបស់ខ្លួនដើម្បីពិនិត្យនិងសម្រេចលើញត្តិស្នើសុំនោះញត្តិរបស់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីដែលដាក់ជូនស្ថានទូតជប៉ុននៅពេលនេះមានចុះហត្ថលេខារបស់ប្រជាពលរដ្ឋខ្មែរដែលរស់នៅទីនោះជាង 1200 នាក់ខ្លឹមសារញត្តិនោះគឺស្នើទៅរដ្ឋាភិបាលជប៉ុនឲ្យឈប់ផ្ដល់ជំនួយការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខនេះការទាមទារឲ្យផ្ដាច់ជំនួយការបោះឆ្នោតនេះព្រោះសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីយល់ថាជំនួយរបស់ជប៉ុនគឺហាក់ដូចជាការសម្លាប់ប្រជាពលរដ្ឋខ្មែរយ៉ាងដូចនោះដែរត្បិតអីការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខគឺជាការបោះឆ្នោតคล้ายៗប្រជាពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីម្នាក់អ្នកស្រីជីកំអានដែលផ្ដួចផ្ដើមការដាក់ញត្តិនេះបានឲ្យអាស៊ីសេរីដឹងថាមន្ត្រីជាន់ខ្ពស់កិច្ចការនយោបាយនៃស្ថានទូតជប៉ុនជាអ្នកចេញមកទទួលញត្តិនោះដោយផ្ទាល់ជាងនេះទៅទៀតមន្ត្រីស្ថានទូតបានចំណាយពេលជាង1ម៉ោងដើម្បីសួរនាំក្រុមប្រជាពលរដ្ឋដែលទៅដាក់ញត្តិនោះអ្នកស្រីយល់ថាការដាក់ញត្តិនេះគឺជាជោគជ័យនៃការទាមទាររបស់សហគមន៍ខ្មែរនៅអូស្ត្រាលីយើងម្នាក់បញ្ចេញយោបល់ពីរៀបពីបន្ទៅឲ្យគេយកពីការខ្វល់ខ្វាយរបស់យើងដែលយើងចង់ឲ្យគេធ្វើយ៉ាងម៉េចបដិជំនួយទាំងអស់ទៅតាមពេលបោះឆ្នោតនេះគេថាបើសិនជាហ៊ានឲ្យជំនួយទៅព្រោះថាពួកនឹងដែលបានឈ្នះទៅហើយវានឹងទៅសម្រាប់ខ្មែរអញ្ចឹងសម្រាប់ជាទឹកទៅសម្រាប់ខ្មែរនឹងទៅខ្មែរហ្មងណាយើងនិយាយខ្លាំងណាស់ណាប្រធានគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងស៊ីដនីអ្នកស្រីសវណ្ណីរងខេដែលចូលរួមការដាក់ញត្តិនេះបានឲ្យដឹងថាអ្នកស្រីបានរៀបរាប់ប្រាប់ទៅមន្ត្រីស្ថានទូតជប៉ុនថាការបោះឆ្នោតដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមគឺមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ម្ចាស់ឆ្នោតហើយវាគ្រាន់តែជាការបោះឆ្នោតคล้ายៗប៉ុណ្ណោះពេលវេលាឥឡូវហ្នឹងគឺមិនត្រូវការជំនួយស្នើឲ្យអញ្ចឹងហើយបំផុតគាត់នឹងយកសំណើហ្នឹងទៅឡើងដល់ខាងgovernment គាត់នៅប្រទេសជប៉ុនហ្មងចាគាត់ថាគាត់នឹងធ្វើម៉េចបញ្ជូនសេចក្តីស្នើដែលយើងចង់ឲ្យប្រទេសជប៉ុនហ្នឹងឈប់គ្រប់គ្រងហើយជាពិសេសឈប់ support ឧបត្ថម្ភជំនួយអីណាក្រៅពីការដាក់ញត្តិនៅស្ថានទូតជប៉ុននៅពេលនេះអ្នកស្រីសវណ្ណីរងខេបានអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងស្រុកកុំឲ្យទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះនៅពេលនេះប្រជាពលរដ្ឋរស់នៅក្រៅប្រទេសកំពុងទាមទារតាមរយៈការដាក់ញត្តិនិងធ្វើបាតកម្មនៅតាមប្រទេសពួកគេកំពុងរស់នៅដូចជានៅមុខស្ថានទូតឬនៅមុខអង្គការសហប្រជាជាតិប្រឆាំងនឹងការបោះឆ្នោតคล้ายៗដែលកំពុងរៀបចំដោយរបបលោកហ៊ុនសែនអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបាននិយាយចំអកថាការទាមទារនេះគឺគ្មានប្រយោជន៍អ្វីនោះទេលោកសុកអេសានបានសរសេរនៅលើប្រព័ន្ធ Telegram របស់លោកថាទោះជាពួកគេទាមទារយ៉ាងណាក៏ដោយក៏មិនអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដែរហើយការទាមទារនេះក៏មិនបានធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនោះឡើយអ្នកវិភាគនយោបាយវ័យក្មេងលោកហងពីទូយល់ថារបបលោកហ៊ុនសែនគួរតែឆ្លើយតបចំពោះការទាមទាររបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកអ្នកវិភាគវ័យក្មេងរូបនេះបន្តទៀតថាការទាមទាររបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកនៅពេលនេះទោះបីជាប្រទេសជប៉ុនមិនទាន់មានការឆ្លើយតបចំពោះសំណើនេះយ៉ាងណាក្តីក៏ប៉ុន្តែការទាមទារនេះកំពុងធ្វើឲ្យជប៉ុនតឹងចិត្តនិងរងសម្ពាធយ៉ាងខ្លាំងចឹងមិនដឹងជាទោះបីជាជប៉ុនមិនកាត់ផ្សាយជំនួយឬមួយក៏មិនធ្វើអន្តរាគមន៍ដោយផ្ទាល់ក៏ពិតមែនក៏ប៉ុន្តែជប៉ុនគេនឹងព្យាយាមធ្វើអន្តរាគមន៍ណាមួយផ្សេងទៀតដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាណាទោះបីមិនដោយផ្ទាល់ក៏ដោយប្រយោជន៍ដែរនេះគឺជារឿងដែលរដ្ឋាភិបាលត្រូវតែគិតគូរឲ្យបានខ្លាំងទោះបីជាប្រទេសជប៉ុននៅតែផ្ដល់ជំនួយមួយចំនួនទៅដល់ដំណើរការបោះឆ្នោតនៅកម្ពុជាយ៉ាងណាក្តីក៏ប៉ុន្តែរាល់ជំនួបផ្លូវការរបស់រដ្ឋាភិបាលជប៉ុនជាមួយនឹងរបបក្រុងភ្នំពេញជប៉ុនតែងតែរំលឹកឡើងថាខ្លួនចង់ឃើញការបោះឆ្នោតមួយនៅកម្ពុជាដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ព្រមទាំងឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ម្ចាស់ឆ្នោត
បាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញនឹងបើកសវនាការកាត់ទោសអ្នកផលិតខ្សែភាពយន្តជួនជាតិអូស្ត្រាលីវ័យ69ឆ្នាំលោក James Richardson នៅថ្ងៃសុក្រទី15ខែមិថុនាខាងមុខនេះពាក់ព័ន្ធនឹងករណីចោទប្រកាន់ពីបទចារកម្មដែលអាចប្រឈមនឹងការជាប់ពន្ធនាគាររយៈពេល10ឆ្នាំលោក James Richardson ត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនបណ្ដោះអាសន្នអស់រយៈពេលជាង1ឆ្នាំមកហើយកន្លងមកមានការរំពឹងថាតុលាការអាចនឹងទម្លាក់ការចោទប្រកាន់នេះក៏ប៉ុន្តែបែរជាសម្ដេចបន្តការជំនុំជម្រះទៅវិញសារព័ត៌មានអូស្ត្រាលី ABC បានដកស្រង់សម្ដីលោក James Richardson ចុះផ្សាយកាលពីថ្ងៃទី12ខែមិថុនាថាលោកនឹងទទួលបានការបកស្រាយពីតុលាការថាតើហេតុអ្វីបានជាករណីរបស់គាត់ត្រូវបន្តដំណើរការទៅមុខទៀតបែបនេះលោកបន្តថាចៅក្រមបានទុកពេល2ថ្ងៃឲ្យមេធាវីរបស់លោកដើម្បីស្វែងរកភស្តុតាងដោះបន្ទុកប៉ុន្តែលោកយល់ថារយៈពេលដ៏ខ្លីបែបនេះវាមិនគ្រប់គ្រាន់ទេលោកបន្តថាលោកនឹងស្នើសុំឲ្យមានការពន្យាពេលសវនាការរហូតទាល់តែលោកអាចមានឱកាសការពារក្តីនេះបានលោក James Richardson ត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017ហើយបន្ទាប់មកសាលាដំបងរាជធានីភ្នំពេញបានចោទប្រកាន់លោកពីបទប្រមូលផ្ដុំព័ត៌មានធ្វើឲ្យអន្តរាយដល់កិច្ចការការពារជាតិតាមមាត្រា446នៃក្រមព្រហ្មទណ្ឌដោយសារតែលោកបានបង្ហោះយន្តហោះដ្រូនថតក្បួនឃោសនារបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2017នៅក្នុងរាជធានីភ្នំពេញកូនប្រុសរបស់លោក James Richardson ឈ្មោះអេសាយ Jesse Richardson អះអាងថាឪពុករបស់លោកអាចស្លាប់នៅទីនោះដោយសារតែសុខភាពកំពុងដុនដាបខ្លាំងហើយត្រូវរស់នៅក្នុងបន្ទប់តូចចង្អៀតណែនគ្មានអនាម័យនិងខ្វះខាតការព្យាបាលនៅក្នុងពន្ធនាគារថែមទៀតផងបាទអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចមួយចំនួនបានទម្លាយឲ្យដឹងថាគណៈបកដែលទទួលបានការគាំទ្រពីគណៈបកកណ្ដាលអំណាចមួយនេះកំពុងតែបែកបាក់ផ្ទៃក្នុងកាន់តែខ្លាំងឡើងដោយសារតែបញ្ហាពុករលួយបកពួកនិយមនិងខ្វះសាមគ្គីភាពរីឯអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនប៉ិចបានចារចោលចំពោះការចោទប្រកាន់នេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធីនីជុំវិញព័ត៌មាននេះអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចដែលត្រូវបានបញ្ចប់មុខតំណែងដោយសារតែបំណុលផ្ទៃក្នុងដល់ជំរងចម្រាស់បានព្រមានពីការបាក់បែកគណៈបកមួយនេះកាន់តែខ្លាំងសារជាថ្មីបើសិនជាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅតែដឹកនាំខ្វះគុណធម៌បន្តស្ដាប់មន្ត្រីដែលតែងតែអែបអបញុះញង់និងលោភលន់បកពួកនិយមជាដើមអតីតប្រធានលេខាធិការដ្ឋានគណៈបកហ៊ុនស៊ិនប៉ិចនិងជាអនុប្រធានក្រុមការងារខេត្តព្រៃវែងលោកភៀបភៀតមានប្រសាសន៍ថាមកដល់ពេលនេះគណៈបកហ៊ុនស៊ិនប៉ិចកាន់តែបែកបាក់កាន់តែខ្លាំងឡើងចាប់តាំងពីថ្នាក់លើដល់ថ្នាក់មូលដ្ឋានតាមមូលហេតុដែលបែកបាក់ដោយសារតែសម្ដេចក្រមព្រះនរោត្តមរណរដ្ឋដឹកនាំខ្វះគុណធម៌គ្មានគោលការណ៍ច្បាស់លាស់ហើយបកពួកនិយមនិងគ្រួសារនិយមជាពិសេសគឺការប្រព្រឹត្តអំពើពុករលួយនៅក្នុងបកដូចជាការដកតំណែងមន្ត្រីណាដែលគ្មានលុយយកទៅឲ្យធ្វើការយ៉ាងណាដល់ធ្វើការចុះទៅមូលដ្ឋានរហូតធ្វើការទាំងយប់ទាំងថ្ងៃក៏គេមើលយើងអត់ឃើញដែរដោយសារតែយើងអត់មានលុយឲ្យគេកន្លែងហ្នឹងឯងដែលធ្វើឲ្យថ្នាក់ដឹកនាំមូលដ្ឋានក្តីធ្វើឲ្យថ្នាក់ដឹកនាំខាងលើគាត់មើលឃើញគាត់អត់មានការសប្បាយចិត្តគាត់អត់មានការពិតអញ្ចឹងហើយគាត់សុខចិត្តហើយអ្នកខ្លះតស៊ូតាំងពីបើនិយាយអត់តស៊ូតាំងពីក្រុមព្រះដែលគេធ្វើបកបហា2006ហើយមកបង្កើតគណៈបកនរោត្តមរណរដ្ឋមួយទៀតគេធ្វើបកបហាគេដេញលោកចេញពីបកមិនឲ្យលោកមកចូលរួមនៅក្នុងបកគេតស៊ូរហូតជាមួយនឹងលោកហើយលោកមើលមិនឃើញគេគឺអាកន្លែងហ្នឹងឯងដែលជាមេដឹកនាំមួយដែលគេថាខ្វះគុណធម៌ណាអញ្ចឹងធ្វើឲ្យកូនចៅភាគច្រើននៅក្បែរសម្ដេចក្រុមព្រះគឺគេដើរចេញអស់គេរត់ចេញអស់កាលពីពេលថ្មីៗនេះមានមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចចំនួន6រូបក្នុងនោះដែលមានតួនាទីជាទីប្រឹក្សារដ្ឋាភិបាលចំនួន2រូបគឺលោកស្រីមាសស្រីពៅនិងលោកស្រីសំចន្ទថនហើយនឹងថ្នាក់ដឹកនាំនៅខេត្តពោធិ៍សាត់ចំនួន4រូបទៀតបានដាក់ពាក្យលាលែងពីសមាជិកភាពរបស់គណៈបកហ៊ុនស៊ិនប៉ិចដោយសារអ្នកទាំងនោះអស់ជំនឿនិងគ្មានមេគានយោបាយបង្រួមសារជាថ្មីឲ្យបានត្រឹមត្រូវจากកាលពីដើមឆ្នាំ2018សម្ដេចក្រមព្រះក៏បានបញ្ចប់មុខតំណែងអតីតមន្ត្រីជាន់ខ្ពស់ទាំង8នាក់ដែររួមមានលោកសេងហាក់ស្រុនលោកមេតសំរួលលោកកឹមរាវីនិងលោកនប់ផនជាដើម
ចាលោកភិភេទក៏បានលើកឡើងដែលថាគណៈបកហ៊ុនស៊ុនប៉ិចគ្មានសមត្ថភាពទៅប្រកួតប្រជែងដើម្បីបានកៅអីសភានៅពេលខាងមុខនេះទេដោយសារតែថ្នាក់ដឹកនាំគ្មានសមត្ថភាពគ្រប់គ្រាន់និងគ្មានឆន្ទៈបម្រើជាតិនិងប្រជាពលរដ្ឋសូម្បីតែការដឹកនាំនៅក្នុងបកខ្លួនឯងក៏គ្មានការរួបរวมនិងសាមគ្គីផងដែរលោកក៏បានបន្តថាមូលហេតុដែលគណៈបកនេះចេះតែអាចនៅឈរជើងក្នុងឆាកនយោបាយបច្ចុប្បន្នបានគឺដោយសារតែមានគណៈបកកាន់អំណាចជួយជ្រោមជ្រែងនៅពីក្រោយបាទនិយាយចំទៅគឺមិនថាតែខ្ញុំនេះគឺសូម្បីតែមហាជនទាំងអស់ទាំងអ្នកនយោបាយក្តីទាំងមហាជនក្តីដែលគាត់មើលឃើញគឺគណៈបកហ៊ុនស៊ុនប៉ិចដែលដឹកនាំដោយសម្ដេចក្រមព្រះសុទ្ធតែមានការជ្រុំជ្រែងពីគណៈបកកាន់អំណាចដែលធ្វើឲ្យគណៈបកនឹងចេះតែរស់ឡើងវិញស្លាប់ហើយរស់ស្លាប់ហើយរស់ហើយស្លាប់ហ្នឹងណាកាលពីចុងខែឧសភាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទម្លាយថាសម្ដេចក្រមព្រះដែលឃោសនាសន្យាដោះស្រាយបំណុលប្រជាពលរដ្ឋពេលឆ្នះឆ្នោតនោះបានសរសេរសម្បត្តិខ្ចីថវិកាលោកចំនួន$1,350,000 អាមេរិកដើម្បីយកទៅធ្វើសកម្មភាពនយោបាយហើយសន្យាសងវិញក្រោយការបោះឆ្នោតរួចចាត់ទងនឹងការបែកបាក់ផ្ទៃក្នុងនេះអ្នកនាំពាក្យគណៈបកហ៊ុនស៊ុនប៉ិចលោកញេប៊ុនចិនបានច្រានចោលថាគ្មានការបែកបាក់ណាមួយនិងគ្មានបញ្ហាបពុនិយមនោះទេលោកក៏បានបញ្ជាក់ថាបើសមាជិកនៅខាងក្រោមអាចមានអ្នករត់ចូលនិងរត់ចេញទៅចូលជាមួយនឹងគណៈបករបស់លោកញឹកមិនឆៃក៏ប៉ុន្តែសម្រាប់មន្ត្រីជាន់ខ្ពស់ក្នុងប្រមាណខែកន្លងមកនេះគឺមាន4ទៅ5នាក់ដែរចំពោះបញ្ហាចោទថាគណៈបកហ៊ុនស៊ុនប៉ិចមានការគាំទ្រពីគណៈបកកណ្ដាលអំណាចនោះលោកញេប៊ុនចិនក៏បានច្រានចោលផងដែរយើងមិនមែនជាគណៈបកប្រឆាំងហើយក៏យើងមិនមែនគណៈបករណបតែគ្រាន់តែអ្វីបងដឹងហើយគណៈបកហ៊ុនស៊ុនប៉ិចរហូតដល់ម៉ោងនេះមិនមែនគណៈបកណាខ្លាំងជាងហ៊ុនស៊ុនប៉ិចទេហ៊ុនស៊ុនប៉ិចបែកទៅជារាប់រយជំរាកនេះដោយសារហ៊ុនស៊ុនប៉ិចខ្លាំងហើយបើយើងហើយនយោបាយបើយើងអត់ដឹងខ្លួនឯងកម្រិតណាទេយើងនៅតែប្រឹងអានឹងវាមិនខុសរឿងអីដែលយើងអត់វាស់សមត្ថភាពខ្លួនទេប៉ុន្តែរឿងឲ្យយើងមានការគ្រប់គ្រងពីគណៈបកប្រជាជនឬគណៈបកកណ្ដាលអំណាចអានឹងជាការមួយបង្កាច់ហើយបងជាបាយគណៈបកប្រជាជនហើយនឹងគណៈបកហ្នឹងគឺគេមិនចង់ឲ្យហ៊ុនស៊ុនប៉ិចមានធំធាត់អីទេអានេះនិយាយជាការពិតនិយាយជារួមមិនថាពីដើមនេះរហូតមកទល់ឥឡូវថ្មីនេះគឺមានការរិះគន់តាមគោលនយោបាយរបស់គណៈបកហ៊ុនស៊ុនប៉ិចផងក៏មានការរិះគន់ពីគណៈបកប្រជាជនដែររីឯប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូមានប្រសាសន៍ថាគណៈបកហ៊ុនស៊ុនប៉ិចគឺមានភាពល្បីល្បាញខាងរង្គោះរង្គើបទៅក្នុងជាយូរណាស់មកហើយជុំវិញការចែកផលប្រយោជន៍មិនត្រូវគ្នាលោកបន្ថែមថាបញ្ហាផ្ទៃក្នុងរបស់គណៈបកហ៊ុនស៊ុនប៉ិចអាចកើតឡើងពិតប្រាកដមែនដោយសារតែការលើកឡើងរបស់អតីតមន្ត្រីគណៈបកនេះនិងពីប្រភពផ្សេងទៀតដែលមានភាពស៊ីសង្វាក់គ្នាមែនទេយើងឃើញថាគណៈបកហ៊ុនស៊ុនប៉ិចនឹងក៏ដល់ពេលនេះគឺឃើញដូចជាមានតែឈ្មោះទេចំណែកតែអត្តពលតាក់ទងនឹងការនិយមគ្រប់គ្រងពីប្រជាពលរដ្ឋក៏ដូចជាការបោះឆ្នោតគ្រប់គ្រងនេះខ្ញុំយល់ឃើញថាប្រហែលជាមិនមានច្រើនទេខ្ញុំគ្រាន់តែគិតថាគណៈបកនេះគ្រាន់តែជាគណៈបកមួយដែលត្រូវបានអ្នកមានអំណាចណាមួយគេនៅពីក្រោយខ្នងហើយគ្រាន់តែឈរឈ្មោះដើម្បីបង្ក្រប់កិច្ចច្រើនជាងគណៈបកដែលបង្កើតមកមានគោលចំហឬក៏មានគោលច្បាប់ច្បាស់លាស់អញ្ចឹងណាបាទគណៈបកហ៊ុនស៊ុនប៉ិចធ្លាប់ទទួលជោគជ័យក្នុងការបោះឆ្នោតនៅឆ្នាំ1993ប៉ុន្តែក្រោយមកគណៈបករាជានិយមមួយនេះបានបាត់បង់ការគ្រប់គ្រងរបស់ប្រជាពលរដ្ឋជាបន្តបន្ទាប់ដោយសារតែការបែកបាក់ផ្ទៃក្នុងការដណ្ដើមអំណាចគ្នាអំពើពុករលួយបកពួកនិយមនិងមានការបំបែកពីគណៈបកប្រជាជនកម្ពុជាចាក្នុងពេលបោះឆ្នោតកាលពីឆ្នាំ2013កន្លងទៅនេះគណៈបកហ៊ុនស៊ុនប៉ិចមិនទទួលបានសូម្បីតែមួយអាសនៈតំណាងរាស្ត្រនៅក្នុងរដ្ឋសភាខណៈដែលគណៈបកផ្សេងទៀតជាពិសេសគឺគណៈបកសង្គ្រោះជាតិបានកើនអាសនៈគួរឲ្យកត់សម្គាល់ទោះជាយ៉ាងនេះក្តីកាលពីចុងឆ្នាំ2017គណៈបកហ៊ុនស៊ុនប៉ិចក៏បានក្លាយជាតួអង្គសំខាន់មួយដែលបានចូលរួមគ្រប់គ្រងជាមួយនឹងរបបលោកហ៊ុនសែនក្នុងការរំលាយគណៈបកសង្គ្រោះជាតិនិងដណ្ដើមយកអាសនៈសភារបស់គណៈបកសង្គ្រោះជាតិបានជាង40អាសនៈจากបញ្ហានេះមជ្ឈដ្ឋានមួយចំនួនចាត់ទុកគណៈបកហ៊ុនស៊ុនប៉ិចនិងគណៈបកដែលទទួលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិដោយមិនមានការបោះឆ្នោតគ្រប់គ្រងពីប្រជាពលរដ្ឋថាជាគណៈបកចោលចា៎នាងខ្ញុំម៉ៅសុធានីអសីស្រីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីទោះបីជាមានបញ្ហាផ្ទៃក្នុងយ៉ាងណាក្តីក៏មន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ុនប៉ិចនៅតែអះអាងថានឹងមិនធ្វើឲ្យខកខាននៅក្នុងការចូលរួមបោះឆ្នោតនៅពេលខាងមុខនោះឡើយតើគណៈបកនេះមានគោលនយោបាយយ៉ាងដូចម្តេចខ្លះសម្រាប់ទាក់ទាញម្ចាស់ឆ្នោតនោះ
បាទលោកនាងនៅបានស្ដាប់បទសម្ភាសន៍ជាមួយនឹងតំណាងគណៈបកហ្វុនស៊ិពេចនាពេលបន្តិចទៀតនេះបាទក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR បានរិះគន់និងសម្ដែងកង្វល់យ៉ាងខ្លាំងជុំវិញការកើនឡើងនៃរបាយការណ៍អំពីការបំផិតបំភ័យនិងវិធានការរឹតបន្តឹងនានាអំពីសំណាក់របបលោកហ៊ុនសែនដើម្បីធានាថាចំនួនអ្នកចេញទៅបោះឆ្នោតមានកម្រិតខ្ពស់សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដាខាងមុខការរិះគន់និងកង្វល់បែបនេះត្រូវបានមន្ត្រីនៃរបបលោកហ៊ុនសែនច្រានចោលនិងចាត់ទុកថាពុំមានទម្ងន់ផ្លូវច្បាប់ណាមួយដើម្បីដាស់សម្ពាធមកលើរបបនេះឲ្យធ្វើតាមនោះឡើយបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR និងជាតំណាងរាស្ត្រម៉ាឡេស៊ីលោក Charles Santiago ថ្លែងក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃអង្គារទី12ខែមិថុនាថាចំណាត់ការរបស់របបលោកហ៊ុនសែនក្នុងការដាក់សម្ពាធនិងបំផិតបំភ័យអ្នកបោះឆ្នោតឲ្យចេញទៅបោះឆ្នោតនាមួយរយៈពេលចុងក្រោយនេះនឹងរឹតតែធ្វើឲ្យការបោះឆ្នោតខាងមុខនេះមិនអាចឆ្លុះបញ្ចាំងបាននៅឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋទូទៅនោះឡើយលោកថារបបលោកហ៊ុនសែនកំពុងតែបដិសេធនៅសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរក្នុងការសម្ដែងមតិទស្សនៈនយោបាយរបស់ពួកគេនិងចូលរួមនៅក្នុងដំណើរការប្រជាធិបតេយ្យមួយដែលពុំមានការភ័យខ្លាចអំពីការសងសឹកណាមួយលោក Charles Santiago សង្កត់ធ្ងន់ធ្ងរថាបរិយាកាសនយោបាយដែលពោពេញដោយការគំរាមកំហែងនិងល្បិចកិច្ចកលនេះនឹងធ្វើឲ្យការបោះឆ្នោតដែលកំពុងតែមានការសង្ស័យស្រាប់រឹតតែមិនមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌បន្ថែមទៀតនោះទេលោក Charles Santiago ក៏សម្គាល់ឃើញថាចំណាត់ការរបស់របបលោកហ៊ុនសែននាមួយរយៈពេលចុងក្រោយនេះគឺច្បាស់ណាស់ថាធ្វើឡើងដោយសារតែលោកហ៊ុនសែនកំពុងតែមានការព្រួយបារម្ភខ្លាំងអំពីការទទួលបានភាពស្របច្បាប់ពីការបោះឆ្នោតខាងមុខនេះក៏ប៉ុន្តែលោកថាការបង្ខំអ្នកបោះឆ្នោតឲ្យក្បត់ឆន្ទៈរបស់ពួកគេដែលប្រាសចាកពីគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដនោះនឹងមិនអាចកែលម្អភាពស្របច្បាប់នៃការបោះឆ្នោតនោះបានឡើយលោកថាការដាក់សម្ពាធមិនសមស្របមកលើអ្នកបោះឆ្នោតគឺជាការរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគេជាពិសេសដោយសារតែរបបលោកហ៊ុនសែនបានបដិសេធជំរឿសពិតប្រាកដរបស់ពួកគេនៅក្នុងហឹបឆ្នោតរួចទៅហើយការលើកឡើងនិងកង្វល់របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR នេះធ្វើឡើងក្រោយពេលដែលរបបលោកហ៊ុនសែនបានបង្កើនវិធានការប្រឆាំងនឹងអ្នកទាំងឡាយណាដែលរបបនេះចាត់ទុកថាបានញុះញង់ឬរារាំងប្រជាពលរដ្ឋមិនឲ្យចេញទៅបោះឆ្នោតឬឲ្យធ្វើពហិការការបោះឆ្នោតនេះបន្ថែមពីលើនេះរបបនេះក៏បានបង្កើនការតាមដាននិងត្រួតពិនិត្យរាល់ខ្លឹមសារចែកចាយនៅលើបណ្ដាញសង្គមក៏ដូចជាការលាបពណ៌អ្នកដែលមិនទៅបោះឆ្នោតថាជាក្រុមឧទាមនិងជាជនក្បត់ជាតិជាដើមក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR ដដែលនេះលើកឡើងថាចំណាត់ការទាំងនេះនឹងធ្វើឲ្យអន់ថយកាន់តែខ្លាំងដល់ភាពស្របច្បាប់នៃការបោះឆ្នោតដែលគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាខាងមុខនិងជំរុញឲ្យរបបនេះត្រូវតែមានការគោរពនៅជំរឿសរបស់បុគ្គលអំពីសិទ្ធិថាតើត្រូវទៅចូលរួមឬមិនចូលរួមការបោះឆ្នោតខាងមុខនេះជាមួយគ្នានេះដែរក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគូបញ្ជាក់សារជាថ្មីឡើងវិញអំពីការអំពាវនាវរបស់ខ្លួនដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិដែលត្រូវរបបក្រុងភ្នំពេញរំលាយចោលអាចមានលទ្ធភាពចូលរួមឡើងវិញបាននៅក្នុងដំណើរការបោះឆ្នោតនេះនិងជំរុញឲ្យរបបនេះដោះលែងនៅរាល់អ្នកទស្សនយោបាយទាំងអស់រួមទាំងមេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាផងដែរឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានប្រាប់អាស៊ីសេរីយ៉ាងខ្លីថាការទាមទារនេះនឹងមិនមានទម្ងន់ផ្លូវច្បាប់សម្រាប់កម្ពុជាឲ្យធ្វើតាមនោះឡើយខ្ញុំអត់ប្រចាំទេគ្រាន់តែការលើកឡើងនឹងជាឆន្ទៈរបស់អ្នកលើកឡើងនោះឯងប៉ុន្តែវាមានទម្ងន់ជាផ្លូវច្បាប់ណាមួយដែលបង្ខំកម្ពុជាឲ្យជ្រើសរើសទៅអ្វីដែលគាត់ចង់បានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR ដដែលថ្លែងថាអវត្តមានរបស់គណៈបក្សសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជានៅមុនការរំលាយដោយតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅនេះនឹងក្លាយជាការរារាំងដល់ដំណើរការបោះឆ្នោតនេះដែលមិនអាចធ្វើឡើងប្រកបដោយយុត្តិធម៌ដោយមានការចូលរួមឬដែលគួរឲ្យទុកចិត្តបាននោះឡើយអង្គការនេះលើកហេតុផលថាការរំលាយគណៈបក្សសង្គ្រោះជាតិនេះរួមជាមួយនឹងបំរាមមិនឲ្យសមាជិកជាន់ខ្ពស់នៃគណៈបកចំនួន118រូបអាចធ្វើនយោបាយបានរយៈពេល5ឆ្នាំ
កើតមានឡើងក្នុងបរិបទមួយដែលមានការបង្ក្រាបទៅលើសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងសម្លេងប្រឆាំងក្រោយពេលដែលគណៈបកសង្គ្រោះជាតិទទួលបានការគាំទ្រដ៏ច្រើនលើសលប់នៅក្នុងការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017កន្លងទៅនេះបន្ថែមពីលើនេះតំណាងរាស្ត្រហ្វីលីពីននិងជាសមាជិកមួយរូបនៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR លោក Tom Villarin ថ្លែងថាការបោះឆ្នោតដែលពុំមានគណៈបកប្រឆាំងដ៏ខ្លាំងក្លាគឺជាឆាកល្ខោនដ៏គួរឲ្យអស់សំណើចហើយពុំមានតម្លៃគួរឲ្យយកចិត្តទុកដាក់នោះឡើយលោកថាក្នុងស្ថានភាពបែបនេះការបដិសេធមិនទៅបោះឆ្នោតត្រូវតែទទួលបាននូវការទទួលស្គាល់ថាគឺជាសិទ្ធិស្របច្បាប់និងជាទម្រង់មួយនៃជំរើសនយោបាយជាលក្ខណៈវិជ្ជមានដើម្បីបង្ហាញអំពីការមិនយល់ស្របចំពោះដំណើរការនៃការបោះឆ្នោតនេះលោក Tom Villarin គូបញ្ជាក់ថាការបោះឆ្នោតគួរតែក្លាយជាការផ្ដល់នូវក្តីសង្ឃឹមនិងសេចក្តីប្រាថ្នារបស់ពលរដ្ឋផ្ទុយទៅវិញលោកថារឿងរ៉ាវដែលកំពុងកើតមានឡើងនៅកម្ពុជាហាក់បីដូចជាដើរបញ្ច្រាស់ទៅខណៈដែលសេចក្តីប្រាថ្នារបស់ប្រជាពលរដ្ឋកំពុងស្ថិតនៅបាតតារាងអាទិភាពរបស់រដ្ឋាភិបាលទៅវិញលោកជំរុញឲ្យរដ្ឋាភិបាលអន្តរជាតិនិងទូអង្គពាក់ព័ន្ធនានាគួរតែគិតគូរឲ្យបានទ្វេដងមុននឹងសម្រេចចិត្តបញ្ជូនអ្នកសង្កេតការណ៍ទៅចូលរួមឃ្លាំមើលដំណើរការបោះឆ្នោតនេះព្រោះថាបើពុំនោះសោតទេនឹងអាចផ្ដល់ជាការទទួលស្គាល់ដល់ដំណើរការបោះឆ្នោតដែលមិនស្របច្បាប់នេះដោយប្រការចៃដន្យណាមួយនោះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទងាកមកបញ្ហាចំនួនដីធ្លីនៅខេត្តបរសេនុវិញអ្នកនាំពាក្យក្រសួងធម្មការអះអាងថានៅពេលនេះក្រសួងកំពុងតែធ្វើការជាមួយនឹងអាជ្ញាធរខេត្តបរសេនុដើម្បីស្រាវជ្រាវនិងពិនិត្យករណីឈ្មោះដីមានអំណាចដែលបានធ្វើរបងបិទបរិវេណវត្តអូដំរីនៅខេត្តបរសេនុចំណាត់ការរបស់ក្រសួងធម្មការបែបនេះនៅក្រៅពេលដែលប្រសង់និងប្រជាពលរដ្ឋនៅសហគមន៍អូដំរីឲ្យដឹងថាឈ្មោះដីមានអំណាចម្នាក់បានធ្វើរបងព័ទ្ធជុំវិញបរិវេណវត្តអូដំរីមិនឲ្យប្រសង់ចេញចូលវត្តនិងពុទ្ធបរិស័ទចេញចូលធ្វើបុណ្យទាននៅក្នុងវត្តនោះឡើយបាទលោកវ៉ែនសុមេតរាយការណ៍ជំវិញព័ត៌មាននេះករណីចំនួនដីធ្លីនៅសហគមន៍អូដំរីដែលស្ថិតក្នុងភូមិ4ឃុំអូត្រេសស្រុកស្ទឹងហាយខេត្តព្រះសីហនុត្រូវឈ្មោះមានអំណាចឈ្មោះអ្នកស្រីហឹមសុវណ្ណារីនិងបកពួកបានបិទច្រកចេញចូលសហគមន៍និងធ្វើរបងព័ទ្ធជុំវិញវត្តចាប់តាំងពីចុងខែឧសភាជាង2សប្តាហ៍មកហើយដែលបរិវេណវត្តអូដំរីត្រូវឈ្មោះមានអំណាចក្នុងខេត្តព្រះសីហនុធ្វើរបងលុះព័ទ្ធសង្គមស៊ីវិលដែលតាមដានករណីចំនួនដីធ្លីនៅសហគមន៍អូដំរីយល់ថាឈ្មោះដីធ្លីដ៏មានអំណាចនៅខេត្តព្រះសីហនុគឺអ្នកស្រីហឹមសុវណ្ណារីដែលមានងារជាជំទាវនិងហ៊ានធ្វើរបងលុះព័ទ្ធជុំវិញបរិវេណវត្តអូដំរីគឺមានការខុបខិតប្រព្រឹត្តបទល្មើសជាប្រព័ន្ធព្រោះឈ្មោះរូបនេះបានធ្វើរបងជុំវិញវត្តជាង2សប្តាហ៍មកហើយប៉ុន្តែគ្មានសមត្ថកិច្ចណាមកអន្តរាគមន៍ឡើយខណៈមានការធ្វើរបងព័ទ្ធជុំវិញវត្តដូច្នេះព្រះសង្ឃមួយចំនួនបានចាកចេញពីវត្តនេះហើយសប្តាហ៍ថ្ងៃនៅសល់ព្រះសង្ឃ2អង្គគង់នៅតែប៉ុណ្ណោះព្រះចៅអធិការវត្តអូដំរីព្រះតេជគុណម៉ានភក្តីមានថេរដីកាថាការព័ទ្ធរបងជុំវិញវត្តបែបនេះធ្វើឲ្យព្រះសង្ឃជួបការលំបាកនិងមានការព្រួយបារម្ភធ្វើឲ្យព្រះសង្ឃនិមន្តចាកចេញពីវត្តនេះជាបន្តបន្ទាប់ព្រះតេជគុណយល់ថាកាលដែលឈ្មោះដីធ្វើបាបព្រះសង្ឃគង់នៅវត្តអូដំរីនៅពេលនេះព្រោះឈ្មោះដីខឹងសម្បានឹងព្រះសង្ឃដែលមិនព្រមបណ្ដេញពលរដ្ឋមានចំនួនដីធ្លីចេញពីដីមានចំនួននៅក្នុងសហគមន៍នេះប្រជាជននៅក៏វាត្រូវការតែផ្លូវសម្រាប់ចេញចូលដែរដើម្បីរហ័យសពអីជាដើមហ្នឹងសម្រាប់តែវត្តអារាមចឹងវាមានការលំបាកហ្នឹងជាទូទៅនៅកិច្ចការងារទូទៅពេលអញ្ចឹងមិនដឹងថាយ៉ាងម៉េចទៅពិបាកដែរណាអាជ្ញាធរមានសមត្ថកិច្ចនឹងជួយពិនិត្យមើលកិច្ចការងារផងទៅព្រោះនេះវាតកតងនឹងការងារដែលត្រូវផ្លូវចេញចូលព្រះចៅអធិការវត្តអូដំរីឲ្យដឹងទៀតថាវត្តអូដំរីដំបូងឡើយមានព្រះសង្ឃគង់ជាង10អង្គក្នុងអំឡុងឆ្នាំ2009ដែលកាលនោះដីវត្តមានជាង5ហិកតាប៉ុន្តែក្រោយពីការទន្ទ្រានពីក្រុមឈ្មួញពេលនេះដីវត្តនៅសល់តែជាង1ហិកតាប៉ុណ្ណោះអ្នកនាំពាក្យក្រសួងធម្មការនិងកិច្ចការសាសនាលោកសេងសុមុនីឲ្យអាស៊ីសេរីដឹងថាក្រសួងធម្មការទើបបានទទួលដំណឹងនេះកាលពីថ្ងៃទី11ខែមិថុនាលោកបន្តថាក្រោយទទួលបានដំណឹងនេះក្រសួងកំពុងសហការជាមួយអាជ្ញាធរខេត្តព្រះសីហនុដើម្បីពិនិត្យនិងដោះស្រាយគឺការនៅក្នុងជាមួយជំនាញដោយខេត្តហើយទាននឹងដាក់ដល់របស់លោករបស់ទាំងក្រុមចង់ជំនួសទៅតែតែតែ
រឿងអីខ្លះគាត់តាមនឹងជុំវិញហ្នឹងហើយធ្វើបាយការជូនមករដ្ឋទៅក្នុងpodcast សាសនាបាទកាលពីថ្ងៃទី7 ខែមិថុនាអភិបាលខេត្តព្រះសីហនុលោកយុនមីនបានបញ្ជាកងកម្លាំងឲ្យចុះទៅរុះរើរបងនោះចេញប៉ុន្តែក្រុមអាជ្ញាធរបានរុះរើតែរបងនិងខ្លោងទ្វារដែលបិទផ្លូវសាធារណៈចេញចូលសហគមន៍តែប៉ុណ្ណោះរីឯរបងលួសដែលហុំព័ទ្ធជុំវិញបរិវេណវត្តមិនត្រូវបានអាជ្ញាធររុះរើចេញទេអាស៊ីសេរីសូមការបំភ្លឺពីអភិបាលខេត្តព្រះសីហនុលោកយុនមីនពីករណីឈ្មួញព័ទ្ធដីវត្តនេះក៏ប៉ុន្តែលោកថាលោកកំពុងជាប់ប្រជុំអ្នកសម្របសម្រួលនៃសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាក្នុងខេត្តព្រះសីហនុលោកញ៉ែលភៀបដែលចុះទៅអង្កេតករណីនេះឲ្យដឹងថាផ្លូវខាងមុខវត្តឈ្មួញធ្វើរបងលួសព័ទ្ធជុំវិញចំណែកផ្លូវខាងក្រោយវត្តពួកគេយកគ្រឿងចាក់ជីកផ្ដាច់ផ្លូវលោកយល់ថាករណីនេះមានការខុបខិតគ្នាពីអាជ្ញាធរជាលក្ខណៈប្រព័ន្ធបើគ្មានការបាក់ដៃដូច្នេះទេពួកឈ្មួញក៏មិនហ៊ានធ្វើរបងព័ទ្ធជុំវិញវត្តនោះដែរការដែលបិទវត្តទៅបានបិទផ្លូវចូលវត្តទៅបានហ្នឹងក៏មានការខុបខិតសកម្មពីមេឃុំឬក៏មន្ត្រីការិយាល័យអីធម្មតាអីដែរប្រហែលមានការប្រព័ន្ធយ៉ាងហ្នឹងហើយបានជាបាត់អញ្ចឹងបើមិនមានការខុបខិតគ្នាជាប្រព័ន្ធជាមួយនឹងអាជ្ញាធរជាមួយនឹងការិយាល័យឬក៏មន្ត្រីធម្មតាឯផ្សេងនោះទេបាទជាអាចបាត់បានទេហ្នឹងហើយសហគមន៍អូដំរីស្ថិតក្នុងភូមិ4ឃុំអូត្រេសស្រុកស្ទឹងហាយខេត្តព្រះសីហនុដែលមានប្រជាពលរដ្ឋរស់នៅចំនួន149គ្រួសារក្នុងផ្ទៃដីចំនួន135ហិកតាសហគមន៍មានទីអារាមមួយជាទីសក្ការៈបូជានិងសម្រាប់ប្រជាពលរដ្ឋទៅធ្វើបុណ្យទានការធ្វើរបងព័ទ្ធជុំវិញវត្តពីសំណាក់ឈ្មួញមានអំណាចនៅពេលនេះកំពុងធ្វើឲ្យព្រះសង្ឃគង់នៅក្នុងវត្តនេះប្រឈមនឹងការដាច់ចង្ហាន់ព្រោះពុទ្ធបរិស័ទមិនអាចចេញចូលវត្តបានខ្ញុំបាទប៉ែនសុមេតអាស៊ីសេរី